អានុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវប្រិមមទាំងអស់គ្នាជាទីមេត្រីមិនគូអីជឿនារីដ៏ស្រស់ស្អាតម្នាក់សុកចិនកោសបួជាដូនជីក្នុងថ្ងៃចូលរសារដើម្បីតែចាតើមូលហេតុអ្វីបានជាគាត់លះបង់ថ្នាក់នេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព្រៃមិនពុកម៉ែបងប្អូនមានការចាប់អារម្មណ៍នឹងភ្នាក់ប៉អិលជាខ្លាំងដោយនារីដ៏ស្រស់ស្អាតម្នាក់បានសម្ رائی ចិត្តកោស ファイព្រះភ្នូជាដូនជីក្នុងថ្ងៃជូលព្រះវសាដើម្បីជាអានិសងជួយបំភ្លឺផ្លូវដល់អ្នកម្ដាយឲ្យមានសុខភាពល្អបរិបូរឆ្នេះអស់ជំងឺមានសត្រូវកងជាមលំដល់កូនចៅឲ្យមានសធាជ្រះថ្លាជាមួយកូនស្រីនោះជាស្ដាយមកចាស់ក ਨੇ នៃ Facebook ដែលមានឈ្មោះថាញិនរានីបានបង្ហោះរូបភាពកោសថ្វាយព្រះភ្នូអមដោយការរៀបរាប់ថា ថ្ងៃអាទិត្យទី5ខែកក្ដាឆ្នាំ2020នាងខ្ញុំមានចាត់ជ្រះថ្លាបានកោសកថ្វាយព្រះភនុយជាដូនជីក្នុងថ្ងៃចូលវស្សានៅលើកំពូលភ្នំត្បែងនិងបានយកតាយាទៀនមានទៀនវស្សាស្បៀងអាហារនិងសម្ភារៈប្រើប្រាស់មួយចំនួនមកប្រកេនព្រះសង្ឃនិងជុនលោកតាជីយាយជី ជាធម្មទានសូមថ្លែងអំណរគុណដល់ម្ចាស់ទានគ្រប់រូបដែលមានសទ្ធាច្រះថ្លាបានចូលជាបច្ច័យទានសូមជូនពរឲ្យសុខភាពល្អរកសីទធទានមានបានប្រាថ្នាអ្វីសូមឲ្យសម្រេចគ្រប់គ្រប់គ្នាជាពិសេសសូមបន់កុសលដល់ខ្ញុំសាងភ្នូនេះជាអានិសងជួយបំភ្លឺផ្លូវដល់អ្នកម្ដាយសូមឲ្យអ្នកម្ដាយមានសុខភាពល្អបរិបូរឆ្នេះអស់ជំងឺមេសត្រូវ គង់នៅជាមលោកដល់កូនកូនហើយមានសិទ្ធិជ្រះថ្លាយជាមួយកូនស្រីយ៉ាងណាមិញមុននឹងបួសជាដូនជីនេះម្ចាស់ក ਨੇ នៃ Facebook ខាងលើកាលពីថ្ងៃទី30ខែមិថុនា2020កន្លងទៅនេះក៏បានជុំដំណឹងដូចនេះថា សេចក្តីជូនដំណឹងនៅថ្ងៃសៅរ៍ទី4ខែកក្កដានេះខ្ញុំនឹងធ្វើដំណើរឆ្លុះទៅភ្នំតបៃមានជ័យដែលស្ថិតនៅក្នុងខេត្តព្រះវិហារដើម្បីចូលសិកបុពុទ្ធសាសនាកម្មវស្សាចំនួនរយៈពេល3ខែនិងយកទីទៀតទៀនមួយចំនួនចែកជូនជាធម្មទៀនដល់ចាស់ចាស់យាយជីតាជីដែលស្នាក់អាស្រ័យនៅវត្តថ្មបីចាគឺពិតជាមិនងាយមាននោះទេនារីដ៏ស្រស់ស្អាតម្នាក់លះបង់ កោសសបុះរយៈពេល3ខែដើម្បីឲ្យអ្នកម្ដាយមានសុខភាពល្អការលះបងនេះគឺពិតជាធ្វើឲ្យគ្រួបគ្នារមជួលចិត្តណាស់ມັນសសើរមិនបានចា៎ហើយតេកតងនឹង program នេះដែរសូមអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា